មីងធ្លាប់បានមីងប្រើជីឬប្រើរយៈពេលប៉ុន្មានខែរយៈពេលមើលខាងមកមើលខែ2ខែមកបាទ2ខែហ្នឹងខែដល់ឥឡូវបងរត់មុខមិញប្រើយើងជីយើងទៅវាឃើញថាតំណាំយើងយ៉ាងម៉េចដែរកុសផ្លែតំណាំកុសផ្លែជាងយើងអត់តន់បានដាក់ជីហ្នឹងហ្នឹងបើយើងកាលណាយើងប្រើទៅជីក៏វារៀងធៀវស្រស់ចឹងទៅហើយអាចដីក៏មានចលនច្រើនបាទចលនចេញមកច្រើនកុសផ្លែហើយដីហ្នឹងក៏វារៀងផុសអូហ្នឹងហើយតាមដាក់ទៅឃើញល្ងិតក៏គុណភាពល្អហ្មងគុណភាពមែនមើលទៅដាក់តែមិនចាំដាក់បានរយៈពេល2ខែល្អមកជីនេះអ្នកដែលថាបានប្រើក៏មិនខុសបំណងទេជួយទាំងដីជួយទាំងបានផលច្រើនបាទឯងគាត់យើងឃើញអីគេឃើញអីផ្លែកទៀតឯផ្លែកផ្លែកហើយផ្លែកដំណាំណាដែលអត់មានគុណភាពពីមុនមកដល់មិនចាក់ទៅល្អឡើងវិញមួយបាទលក្ខណៈផ្លែក៏ច្រើនពីដំណាំមិនខ្លះដែរដំណាំជីបន្សុយជីបាឡាជីតាំងក្រហមក្រូចអីហ្នឹងហ៎បាទក្រូចឆ្មាសេះគឺស្បៃគាត់ស្បៃហ្នឹងហើយស្បៃបន្លែលក្ខៀវហ្នឹងហើយបន្លែលក្ខៀវបន្លែបៃតងឲ្យតែបានចាក់ទៅអូកុំឲ្យខុសផ្លែពីលើកមុនមែនបងប្រើទៅល្អគុណភាពអាចទួយកបានអានឹងជុំមិញពីដើមធ្លាប់ប្រើជីអីខ្លះមិញប្រើតែជីអាចកោហ្មងដែរប្រើជីគីមីអូអត់សោះតទេហ្មងដើម្បីតែផ្ទីក៏ដែរអីក៏ដែរហ្នឹងហ្នឹងមានអាចកោហ្មងខ្ញុំបាចទៅប៉ុន្តែពេលបានជីគួយឯងហ្នឹងមកមិញចាក់ទៅវាស្រស់បំប្រងជាងមុនហ្នឹងធម្មជាតិសុទ្ធសុទ្ធហ្នឹងគ្រឿងល្ងិតមើលនោះយកតំហុំវាខុសគ្នាទេតំហុំវារៀងខុសពីមុនខុសមួយខុសខុសឆ្ងាយច្រើនខុសនឹងខុសខែជាប្រពន្ធណា 90% 90% ចាមួយខុសខ្លាំងណា 90% ច្រើនណាមួយមិញអត់ទេមិញប្រើនិយាយតាមត្រង់ហ្មងប្រើទៅខុសខុសហ្មងនោះមិញទៅស្រោចខ្លួនឯងផ្ទាល់ហ្នឹងវាប្រែមិនន័យថាវាប្រែច្រើនប្រែវាប្រែពីក្រៀមក្រោះមកសិតតពូនវាមកវាស្រស់បំប្រងវិញមកខ្ញុំធ្លាប់ប្រើស្បៃ3ដើម1គីឡូមិញទៅប្រើទៅប៉ុន្តែវាផ្លែកមួយចាប់ស្ទុះហើយដកលក់បានច្រើនតែមួយនោះ3 4រៀលណាតាមយកមកស៊ីនយកមកដល់មិញដាក់ត្រាំទៅរួចតាមក្មួយឲ្យប្រាប់មកដល់ហ្នឹងហើយវាផ្សិតពីបងសិទ្ធិភាពមួយមានសិទ្ធិភាពមែនប្រើតែគុណភាពល្អគុណដៃយ៉ានេះសត្វចិលនេះមួយនេះចង់ភ្ញាក់តើដល់សត្វតាមមិញបាញ់មលូបាញ់អីទៅមលូមិញតែមិញមានភាសាភ្ញាក់ភ្ញាក់អីភ្ញាក់នឹងចលនញ៉ាក់ចលែនហ្នឹងច្រឡំស្មាពូអីមិនបានពូហ៎ជួបបាកូនពូយើងទីទួយប៉ុណ្ណេះដែរសើចសើចចាញ់ធ្លែលមកអូបាត់តែភ័យពិសេសមកម៉ានវាចាញ់ចលែនហ្នឹងព្រឹកឡើងហួយភ្លឺអញ្ចឹងតែប្រើតែល្អមែនទីនេះមិនញ៉ាំតែឃើញវាតិចបាទមិនតន់ហ៊ានចាក់អស់បានដាក់តែអាចគោអីទេចាក់ទៅចាក់ទាំងលូចាក់ទាំងអីទៅអានេះមិញបលេះតែត្រឹមបលេះអត់ទេតែអត់ស្អីមានហ្នឹងអត់តែនេះឡើងខៀវល្ងឹតហ្នឹងអាហ្នឹងជីនឹងគេហៅជីជីវិតណាមិញជីជីវិតបាទហើយតែដល់ពេលមីងប្រើទៅក្នុងការគេថាគុំក្រងសัตว์ល្អិតហ្នឹងតើវាប្រសិទ្ធភាពប៉ុណ្ណា 70% មួយ 70% មានតែពេលដើមវាធ្លាប់ស៊ី 100 អញ្ចឹងវាស៊ី 100 ដល់យើងបានចាក់បានស្រោចវាទៅតាមដានមើលទៅកាពីបាន 70% 70ជោគជ័យអ្ហាមែនមួយមិនស្បីជោគជ័យមានន័យថាយើងប្រមូលផលបានច្រើនមែនទេចាដល់រហូតសัตว์វាស៊ីតិចតួចណាស៊ីតិចតួចអាណាស៊ីតិចតួចមិនស្អីឥឡូវអស់សัตว์តែតាបាទមុនសបោះដាំអីគេមានដើម្បីតែ
ជីអំបងក៏ស៊ីដែរមើលមានជីអំបងក៏ស៊ីដែរស៊ីឥឡូវតំណឹងនេះឃើញទេស៊ីតិចតួចបំផុតណាអត់ទេមើលឥឡូវអត់ហ្នឹងអត់មែនតើជីមានមីងថាជីហ្នឹងវាមិនមែនទៅសម្លាប់ទេតាជីហ្នឹងវាធ្វើឲ្យតំណាំខ្លាំងសម្លាប់អរជីវាជីវិតវាមនុស្សយើងវាកើតឡើងវិញហ្នឹងតំណាំក៏វាបានផលច្រើនពាក់ព័ន្ធសំណាមដីមីងមានប្រសាសន៍ថាម៉េចថាមានសំណាមច្រើនហ្នឹងឥឡូវសំណាមវារៀងផុសផុសហើយចាវាអត់សូវស្ងួតអត់សូវស្ងួតហើយសម្បូរចលែនអឺអានេះល្អសំខាន់នៅរឿងចលែនហ្នឹងហ្មងចលែននឹងជួយយ៉ាងម៉េចមីងចលែនវាជួយតិចដីហ្មងចាក់ដីផងហ៎ហ្នឹងហើយចុះធូរទៀតណាមានដឹងធូរដីហើយជីហ្នឹងចលែនហ្នឹងទៀតហើយជីណាវាចលែនវាសម្បូរដីយើងវាវាជុះវាជុះមកវាជុះមកវាជាក់បាទជុះមកទៅឲ្យកើតជីជាតិដល់តំណាំយើងជីជាតិយើងដល់យើងទៅវាដីនេះកាន់តែល្អនឹងនឹងល្អណាយល់ដឹងមកល្អពេលមីងយកជីមកមីងលេកន្លែងណានេះមីងលេក្នុងពាងនេះហ្នឹងហើយវល់តាមខ្លួនប្រាប់មកមកកំប៉ុង20លីត្រមកកំប៉ុងជី20លីត្រទឹកណាមកកំប៉ុងជីហ្នឹង20លីត្រអានឹងយកទឹកអីគេណាទឹកយើងដងបងមកដងបាទបើមីងបានទឹកស្ះកាន់តែល្អហើយមីងណាអត់មានទឹកស្ះហ្នឹងហើយបើដងអត់អីហើយលោកចាច់បាទនេះក៏គាត់ប្រើដែរគាត់យកជីជីវិតនឹងប្រើលើពពុះខ្ទឹមនឹងដែរបាទហ្នឹងនេះខ្ទឹមមកដីនេះគេប្រហោងប្រហោងនេះដីវាប្រហោងមិញហ៎ដីនឹងប្រហោងប្រហោងស្នាមចលែនវិរុកលែនវិរុកវិញទៅពីទៅពីដីណាថ្ងៃយ៉ាងមានទេថ្ងៃយ៉ាងវាចូលក្រុមដីមានប្រសាសន៍ដែរថាតំណាំអីដែលមីងដាំវាដើមវាមិនសូវកើតទេវាសັດស៊ីសັດអីណាហើយតើលើដល់បើក្រោយពីប្រោយជីជីវិតមកវាប្រែប្រួលមិនខ្លះមានស្ពៃមួយទី1ទី2ជីសាំងទាំងហុំជីបងដឹកផ្ទឹមដឹកអីហ្នឹងគ្រួយទាំងអស់ហ្នឹងពីមុនមកប្រើទៅដូចវាអត់ចេញបានលទ្ធផលផងឥឡូវដល់បានតាំងពីប្រើជីហ្នឹងមកបាន 90% តាំងពីអង្កើសម្រាប់អង្កើលើអីអញ្ចឹងទៅបាទហើយវាមានផលបានច្រើនដាំទៅស្ទុះជាងមុនផលវាខុសពីយើងដាំខុសពីដាំវាមុនហ្នឹងមិនដែរពីមុនដាំទៅដូចជារីងរីងហ្នឹងបាទស្រោចទៅវាស្រោចតែយើងស្រោចធម្មតាដាក់ដាច់គូដាក់បានជីវិតមកវាខុសប្លែកបាទអស់ច្រើនជាងមុន 90% បាទបាទជាបានផលហ្នឹងឯងបន្តរហូតទៅដល់តែអនាគតវិញដាំច្រើនទៀតដាំមួយបន្តទៀតបាទអនាគតវិញរីករាយ